អូយលោកស្រីលោកស្រីមិនអីទេមែនទេគឺខ្ញុំគិតថាកូនខ្ញុំកំពុងតែចង់ចេញមកហើយអូមិនអីទេសុំចាំមួយផ្លែតណាអធិស្ឋានអ្នកដំណើរទាំងអស់គ្នាពេលនេះយើងត្រូវការសង្គ្រោះបន្ទាន់មួយតើនៅលើយន្តហោះនេះមានអ្នកដំណើរណាជាវេជ្ជបណ្ឌិតដែរឬទេលោកកាពីតែនណាយើងមានរឿងត្រូវសង្គ្រោះបន្ទាន់ណាមានស្ត្រីម្នាក់គាត់កំពុងសម្រាលកូនហើយអត់មានដុកទ័រជួយគាត់ទេ អឺខ្ញុំធ្លាប់វឹកហាត់ផ្នែកវិទ្យាសាស្ត្រដែរចូលអញអាចបើកយន្តហោះជំនួសខ្ញុំទេ បានបានតែអាកាសធាតុដូចជាយ៉ាប់ណាស់ខ្ញុំមិនចេះធ្វើការចុះចតនៅពេលនេះទេណា មិនអីទេ អធិស្ឋានអ្នកដំណើរទាំងអស់គ្នាតើនៅលើយន្តហោះនេះមានអ្នកណាធ្លាប់មានបទពិសោធន៍បើកយន្តហោះដែរឬទេ បាទមានខ្ញុំជាអ្នកបើកយន្តហោះលោកធ្លាប់បើកយន្តហោះ717អីហត់បាទធ្លាប់ប៉ុន្តែពេលនេះខ្ញុំមានកិច្ចការត្រូវមើលបរិះអ្នកទោសម្នាក់នេះដូច្នេះត្រូវការប៉ូលីសម្នាក់ដើម្បីតាមដានគាត់គ្រប់ពេល OK អញ្ចឹងក្នុងយន្តហោះនេះមានអ្នកណាជាប៉ូលីសអត់ដែលអាចនៅមើលអ្នកទោសម្នាក់នេះហើយឲ្យបរិះម្នាក់នេះទៅជួយបើកយន្តហោះហើយខ្ញុំជួយសម្រាលកូនស្ត្រីម្នាក់នេះលឿនឡើង អឺគឺខ្ញុំខ្ញុំគឺជាប៉ូលីសអន្តោប្រវេសន៍ម្នាក់ ល្អណាស់អញ្ចឹងមកជួយមើលផងមើល ប៉ុន្តែខ្ញុំកំពុងមានការសំខាន់និយាយជាមួយម៉ាក់ខ្ញុំដោយសារតែប្តីខ្ញុំហ្នឹងគាត់កំពុងថប់ដង្ហើមហើយខ្ញុំប្រាប់គាត់ពីវិធីសង្គ្រោះ អ ណា ញ្ចឹងទៅឲ្យខ្ញុំនិយាយជាមួយគាត់ទៅមើល ម៉ាក់ខ្ញុំចេះនិយាយតែភាសាកូរ៉េទេ ឲ្យលឿនឡើង ក្នុងយន្តហោះនេះមានអ្នកណាចេះនិយាយភាសាកូរ៉េអត់មានមានប្រពន្ធខ្ញុំចេះនិយាយភាសាកូរ៉េប៉ុន្តែគាត់ទៅបន្ទប់ទឹកបាត់ហើយនោះលោកស្រីអាចិត្តហើយនៅនឹងយើងត្រូវការជំនួយពីលោកស្រី ខ្ញុំកំពុងតែជាប់សោនៅក្នុងទ្វារនេះបើកមួយថ្ងៃបើកចេញហើយគួរទ្វារអត់មានណាមកជួយខ្ញុំទៀត មានអ្នកណាចេះធ្វើសោអត់ ខ្ញុំខ្ញុំខ្ញុំគឺជាជាងសោប៉ុន្តែខ្ញុំអត់មានឧបករណ៍នោះទេប៉ុន្តែបើណាគេមានដៃរឹងអីដូចឧបករណ៍ស្ដាប់ចង្វាក់បេះដូងឬមួយក៏ឧបករណ៍សង្កត់អណ្ដាតអីអញ្ចឹងគឺខ្ញុំអាចដោះសោនឹងបាន មានអ្នកណាជាវេជ្ជបណ្ឌិតដែរទេ ខ្ញុំខ្ញុំគឺជាគ្រូពេទ្យល្អណាស់អញ្ចឹងជួយចេញមកហើយយកឧបករណ៍មកផងមក អូយកូនខ្ញុំលេចឥឡូវហើយ